មកដល់ទៀតហើយកម្ពុជានឹងរៀបចំពិព័រណ៍បច្ចេកវិទ្យាព័ត៌មានអន្តរជាតិធំបំផុតនៅខែកក្កដាខាងមុខនាំមកជូនលោកអ្នកដែរក្រុមហ៊ុន Cambodia គុតគង់ក្តារខណ្ឌបន្ទប់ទឹកម៉ាកល្បីវេលីគុណភាពខ្ពស់តម្លៃសមរម្យព្រឹត្តិការណ៍ពិព័រណ៍បច្ចេកវិទ្យាព័ត៌មាននិងទូរសាពអន្តរជាតិនៅកម្ពុជាប្រចាំឆ្នាំ2019នឹងត្រូវរៀបចំចាប់ពីថ្ងៃទី11ដល់13ខែកក្កដាឆ្នាំ2019នៅមជ្ឈមណ្ឌលពិព័រណ៍និងសន្និបាតកោះពេជ្រដែលទទួលបានការគាំទ្រពីក្រសួងប្រៃសណីនិងទូរគមនាគមន៍ក្រសួងពាណិជ្ជកម្មនិងសភាពាណិជ្ជកម្មកម្ពុជាពិព័រណ៍ឧស្សាហកម្មទី19នេះផ្ដោតសំខាន់ទៅលើការយល់ដឹងពាក់ព័ន្ធនឹងវិស័យបច្ចេកវិទ្យានិងនាំយកបច្ចេកវិទ្យាព័ត៌មានចូលឲ្យកាន់តែជិតស្និទ្ធជាមួយនឹងអ្នកប្រើប្រាស់និងធ្វើឲ្យជីវិតកាន់តែងាយស្រួលផលិតផលនិងសេវាកម្មដែលនឹងដាក់បង្ហាញរួមមានប្រព័ន្ធបច្ចេកវិទ្យា ICT គ្រឿងអេឡិចត្រូនិកប្រើប្រាស់ក្នុងផ្ទះ game បរិក្ខារ computer គ្រឿងអេឡិចត្រូនិកសម្រាប់ទំនាក់ទំនងទូរស័ព្ទនិងបរិក្ខារបច្ចេកវិទ្យាផ្សេងៗទៀតជាមួយគ្នានេះពិព័រណ៍បច្ចេកវិទ្យាព័ត៌មានធំបំផុតប្រចាំឆ្នាំនេះជាកន្លែងប្រមូលផ្ដុំទៅដោយអ្នកគ្រប់គងសេវាបច្ចេកវិទ្យាអ្នកសមាហរណកម្មនិងអ្នកប្រើប្រាស់បច្ចេកវិទ្យា ICT សម្រាប់មុខជំនួញនិងដំណោះស្រាយបច្ចេកវិទ្យាថ្មីៗដែលកំពុងរីកដុះដាលជារៀងរាល់ថ្ងៃសូមចុច Subscribe បន្តមកចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត